ខ្ញុំសូមអរគុណកូនខ្ញុំវាសរសើរថាទូស្អាតឈើល្អខះខះល្អអរគុណហើយខ្លួនខ្ញុំចេះតែនេះនេះតែចេះឃើញតាមឯដល់ពេលរួចទៅធ្វើឲ្យល្អស្អាតអរគុណធំធំហើយលក់ដាច់ដូចបំណងបងខ្ញុំស្ដីឲ្យខ្ញុំថាទិញទូចេះតែទិញទិញគ្មានសួរគេសួរឯងចេះគេយកមកទូមិនមិនគុំដឹងចេះតែទិញឲ្យតែឃើញខ្ញុំភ័យដែរតាផ្លាច់យកមកទូមិនមិនឈើមិនមិនទៅបងខ្ញុំថាឲ្យខ្ញុំនៅនោះសោះមិនបានឲ្យសួរគេដែរដល់ខ្ញុំមើលប្រហែលអ្នកឡាយមកប្រហែលហើយ4 5ហើយប៉ុន្តែវាអត់ពេញចិត្តដល់ឃើញរបស់គាត់នឹងខ្ញុំពេញចិត្តហើយឃើញទៅដូចឈើធ្វើល្អល្អទៅក៏ពេញចិត្តឃើញនឹងបថុយប្រឋានទៅដល់រួចដូចបំណងអរគុណធំធំ បាទបាទបងបាទហ្នឹងហើយបងខ្ញុំអ្នកធ្វើនោះក៏ខ្ញុំប្រយ័ត្នដែរបងថាអញ្ចឹងដោយសារថាបងនៅអ្នកនៅស្រុកក្រៅទេហើយពេលទិញទៅខ្លាចបងប្អូនគាត់មិនពេញចិត្តអញ្ចឹងការនិយាយក្នុង live ថាបើសិនជាអត់ស្អាតបងអត់យកសុខចិត្តដឹករបស់វិញបងប៉ុន្តែខ្ញុំគ្រាន់តែនិយាយអញ្ចឹងដើម្បីបញ្ជាក់ឲ្យភ្ញៀវគាត់ទុកចិត្តទេប៉ុន្តែទូទៅទូមិនដែលបានមកវិញបងមានគាត់ទិញទិញទៀតអញ្ចឹងហើយក៏សូមអរគុណច្រើនបងដែលទុកចិត្តខាងអូនទាំងអត់បានមកឃើញទូបងចេះតែកំងហើយដល់ផ្ទះបងប្អូនគាត់ពេញចិត្តហ្នឹងហើយអរគុណច្រើនបងណាហេងហេងអរគ្នាបង។